ដីប្រកាសព័ត៌មានរបស់ក្រុមហ៊ុនភេសជ្ជៈបើកម្លាំងបាទ Champion I មានអ្នកនៅភ្នំពេញ2រូបទៀតហើយឈ្នះរង្វាន់ម៉ូតូ Zoomer X 2018ក្រុមក្រវល់កំប៉ុងភេសជ្ជៈបើកម្លាំង Champion I នៅថ្ងៃប្រហោះទី7ខែមិថុនាឆ្នាំ2018នេះក្រុមការងារក្រុមហ៊ុនភេសជ្ជៈបើកម្លាំង Champion I បានបន្តប្រគល់រង្វាន់ដល់អតិថិជនដែលឈ្នះរង្វាន់ក្រុមក្រវល់កំប៉ុងជាបន្តបន្ទាប់ចំនួន2អ្នកទៀតអតិថិជនទាំង2អ្នកដែលបានទិញភេសជ្ជៈបើកម្លាំង Champion I យកទៅពិសារហើយបានឈ្នះរង្វាន់ក្រុមក្រវល់កំប៉ុងនៅម៉ូតូ Zoom X 2គ្រឿងជាបន្តបន្ទាប់អ្នកឈ្នះរង្វាន់ Zoom X ទី1គឺឈ្មោះធីច័ន្ទសំណាងអាយុ18ឆ្នាំជាសិស្សថ្នាក់ទី12នៃវិទ្យាល័យច្បារអំពៅរស់នៅផ្ទះលេខ296ភូមិជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញប្អូនប្រុសតែងតែញ៉ាំភេសជ្ជៈ Champion I ជារឿយៗហើយថ្ងៃដែលប្អូនប្រុសត្រូវរង្វាន់នេះគឺជាថ្ងៃអាទិត្យដែលប្អូនប្រុសសម្រាប់ពីការសិក្សាបន្ទាប់ពីញ៉ាំថ្ងៃត្រង់រួចក៏បានទិញ Champion I ពីផ្ទះលោកពូឡាវសុខននិងអ្នកមីងង៉ែតណារ៉ាត់ជាអ្នកលក់ភេសជ្ជៈនៅផ្ទះជាប់គ្នាក្នុងភូមិជ្រោយអំពិលមកញ៉ាំក៏បានឃើញរង្វាន់ម៉ូតូក្រុមក្រវល់កំប៉ុងតែម្ដងហើយក៏មានការសប្បាយចិត្តរីករាយយ៉ាងខ្លាំងបាទពីក្រុមគ្រួសារនឹងក៏បានអបអរសាទរនឹងអ្នកលក់ផងដែរដែលទើបតែអ្នកលក់ទូរស័ព្ទតាក់ទងមកក្រុមហ៊ុនបានភ្លាមភ្លាមបាទអ្នកឈ្នះរង្វាន់ម៉ូតូ Zoomer X 2គឺឈ្មោះនៅកំហរជាជាងតទឹកនិងភ្លើងរស់នៅផ្ទះលេខ 64B ផ្លូវលេខ528សង្កាត់បងកក់ទី2ខណ្ឌទូកគោករាជធានីភ្នំពេញអ្នកឈ្នះរង្វាន់ម៉ូតូ Zoomer X នៅក្រោមក្រវល់កំប៉ុង Champion I កាលពីថ្ងៃអង្គារនៅពេលដែលជូនកូនទៅរៀនបាទគាត់ជូនកូនទៅរៀននៅវិទ្យាល័យបាក់ទូកពេលរសៀលហើយក៏បានទិញភេសជ្ជៈបើកម្លាំង Champion I ចំនួន1កំប៉ុងពីតូបលក់ភេសជ្ជៈក្នុងវិទ្យាល័យអន្តរទេវីរបស់លោកពូប្រែងសំអាតមកពិសារក៏បានឃើញរូបម៉ូតូនៅក្រោមក្រវល់កំប៉ុងធ្វើឲ្យមានការភ្ញាក់ផ្អើលពេញសាលាតែម្ដងចំពោះអ្នកលក់ទាំងពីរដែលបានលក់ Champion I ឲ្យអ្នកទាំងពីរក៏បានទទួលកាដូលើកទឹកចិត្តនៅភេសជ្ជៈបើកម្លាំង Champion I បាទម្នាក់50កេសផងដែរពិតជារីកចម្រើនមែនណាមិនត្រឹមតែត្រូវតែអ្នកត្រូវរង្វាន់ដែលពិសារទេម្ចាស់អ្នកលក់នោះក៏បានដែរបាទត្រូវក្រុមហ៊ុនបានជួយជូនជាភេសជ្ជៈ50កេសផងដែរតំណាងក្រុមហ៊ុនភេសជ្ជៈបើកម្លាំង Champion I លោកឈៀងខេងបានបញ្ជាក់ថាឆ្នាំ2018នេះនៅលើក្រវល់កំប៉ុងរបស់ភេសជ្ជៈបើកម្លាំង Champion I មានរង្វាន់ដ៏ច្រើនសន្ធឹងសន្ធាប់រួចដូចជារង្វាន់ជាលុយសុទ្ធទូរទស្សន៍32អ៊ិនទូរទស្សន៍ iPhone 8ម៉ូតូ Zoomer X និងរង្វាន់ភេសជ្ជៈមួយកំប៉ុងដ៏ច្រើនសន្ធឹងសន្ធាប់សរុបរហូតដល់$360,000ឯនោះចំពោះអ្នកដែលមានជាអ្នកទិញញ៉ាំត្រូវរង្វាន់ម៉ូតូនឹងទទួលបានរង្វាន់លើកទឹកចិត្តពីក្រុមហ៊ុននៅភេសជ្ជៈបើកម្លាំង Champion I ចំនួន50កេសបានន័យថាអ្នកលក់បាទអ្នកលក់ជូនបាទជូនអតិថិជននោះឲ្យតែអតិថិជនណាបាទលក់ជូនហើយអ្នកដែលត្រូវរង្វាន់នោះគាត់បានម៉ូតូឬក៏បានទូរស័ព្ទហើយនោះគឺអ្នកលក់ឲ្យគាត់នោះគឺទួលបានរង្វាន់50កេសអញ្ចឹងបានន័យថាអ្នកលក់ក៏បានប្រយោជន៍បាទអ្នកពិសារនោះក៏បានប្រយោជន៍អ្នកលក់ដែលមានអ្នកទិញត្រូវ iPhone 8នឹងទទួលបានរង្វាន់លើកទឹកចិត្តពីក្រុមហ៊ុនភេសជ្ជៈនៅបើកម្លាំង Champion I ចំនួន20កេសបាទអញ្ចឹងបានន័យថាបើសិនជា iPhone 8បើសិនជាអ្នកទិញនោះបាន iPhone 8អ្នកលក់បានរង្វាន់20កេសបាទលើសពីនេះទៀតក្រុមហ៊ុនក៏បន្តវាតម្លៃផ្ដល់រង្វាន់លើកទឹកចិត្តដល់អ្នកលក់ឆ្នើមដែលមានសន្ទុះលក់ភេសជ្ជៈបើកម្លាំង Champion I ខ្លាំងខ្លានៅទូរស័ព្ទ iPhone 8ចំនួន1គ្រឿងផងដែរបានន័យថាអ្នកណាដែលលក់ដាច់ច្រើនជាងគេបានន័យថាឲ្យអតិថិជនដែលលក់ហ្នឹងគេឲ្យអាជីវករហ្នឹងលក់បានច្រើនគឺបានរង្វាន់ iPhone 8មួយចា៎អ្នកណាមិនប្រឹងបាទពិតជាអស្ចារ្យបាទចា៎ជូនពរក្រុមហ៊ុនកាន់តែរកស៊ីមានបានបាទចា៎បន្តរង្វាន់នេះហីសុយប៉ាធំបានមួយដែរព្រោះថ្ងៃនេះប៉ាធំហូបដែរតាចា៎បាទក្រុមហ៊ុនមិនតន់យកមកឲ្យផ្ទាល់ចា៎បាទហូបទិញខ្លួនឯងហ្នឹងបាទ